លោកអ្នកសប្បុរសជាទីមេត្រីវត្តប្រាសាទស្រះកណ្ដាលខ្ចាស់នៅថ្ងៃពុធ 11រោចខែកដិកឆ្នាំជូតទោស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី 11ខែវិច្ឆិកាឆ្នាំ2020ព្រះរាជគុណអនុគុណស្រុកចំខ្សានអេតព្រះវិហារនិងពុទ្ធបរិស័ទបានអញ្ជើញមកទស្សនាវិស័យផ្សេងៗនិងមានសេចក្តីជ្រះថ្លាថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបោះស្បូវស្រុកពនេប្រះខេត្តបន្ទាយមានជ័យ ក្នុងនោះព្រះអង្គគ្រូធម្មាលង្ការោចន្ទសុជុនដែលជាព្រះគ្រូចៅអធិការបានទទួលស្វាគមន៍យ៉ាងកក់ក្តៅហើយបានរៀបរាប់ពុទ្ធរដីកាប្រគេនដល់ព្រះគ្រូអនុគុណស្រុកជុំខ្សាននិងពុទ្ធបរិស័ទដែលបានអញ្ជើញមកពីខេត្តព្រះវិហារថាក្រុមការដឹកនាំរបស់ព្រះអង្គដែលមានការជ្រុំជ្រែងអំពីពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋាននោះក្នុងអារាមមួយនេះមានចក្ខុវិស័យក៏ដូចជាគោលការណ៍របស់វត្តបីយ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកស
របស់ យើង ព្រះគ្រូ អនុគុណ ស្រុក ចំខ្សាន ក៏ បាន ពោ សរសើរ ចំពោះ ការ ដឹកនាំ របស់ ព្រះអង្គ គ្រូ ដែល មាន ការ អភិវឌ្ឍ បាន យ៉ាង ឆាប់ រហ័ស នេះ ជា ចុង បញ្ចប់ នេះ សូម ប្រគេន ពរ ក៏ ដូច ជា ជូន ពរ ចំពោះ ពុទ្ធ បរិស័ទ ទាំង អស់ សូម បាន ជួប ប្រទះ តែ នឹង ពុទ្ធ ពរ ទាំង ឡាយ 4 ប្រការ គឺ អាយុ វណ្ណៈ សុខៈ ពលៈ កុំ ឲ្យ ឃ្លៀង ឃ្លាត ឡើយ សូម អរ ព្រះគុណ និង សូម អរគុណ